អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានោះប្រិមត្តទាំងអស់គ្នាជាទីមេត្រីញាក់សាញ់កូនស្រីត្រីដាណាបង្កើតផេកហ្វេសប៊ុកមួយថ្ងៃមានអ្នកគាំទ្ររហូតដល់10ម៉ឺនអ្នកឯណោះគ្រាន់តែបង្ហោះរូបប៉ុន្មានសន្លឹកនេះកាលពីម្សិលមិញគឺជាលើកដំបូងដែលអ្នកនាងបានបង្ហាញមកកូនស្រីជាទីស្រឡាញ់របស់អ្នកនាង ធ្វើឲ្យបងប្អូនជាច្រើនមានការកោតសរសើរយ៉ាងខ្លាំងពីរូបសម្ផស្សរបស់ប្អូនស្រីដាណាភិនអ្វីដែលគួរឲ្យសរសើរនោះអ្នកនាងត្រីដាណាបានប្រាប់ថាកូនស្រីរបស់ខ្លួនជាក្មេងដែលស្លូតបូតទន់ភ្លន់និងជាមនុស្សដែលឧស្សាហ៍ព្យាយាមរៀនសូត្រមិនដើរលេងផ្ដេសផ្ដាសទើបធ្វើឲ្យអ្នកនាងត្រីដាណាមានអារម្មណ៍ថាសប្បាយចិត្តពេលបានឃើញកូនស្រីល្អបែបនេះ តែដោយក្នុងចំណោមរថយន្តទាំងពីរនេះអ្នកស្រីតែងតែមួយគឺពលលឿងទេដែលជាម៉ាក់ឡាំបូហ្គីនីគឺសម្រាប់កូនស្រីរបស់លោកស្រីតែម្ដងដែលមានតម្លៃ500,000 ដុល្លារឯណោះអ្នកស្រីត្រីដាណាក៏បានឲ្យបងប្អូនជួយឡាយនិងសៀវភៅកូនស្រីផងព្រោះគាត់ទើបតែបង្កើតឡើងមិនទាន់មានអ្នកស្គាល់នោះទេបន្ទាប់ពីឃើញភ្លាម មិនដល់រយៈពេល1ថ្ងៃផងមានអ្នកចុចឡាយពេកយុវតីរូបនេះរហូតទៅដល់ជាង100,000អ្នកឯណោះកូនច្បងរបស់គ្រូសាអភិជនបានឈានទៅបង្កើតទំព័រ Facebook ផ្ទាល់ខ្លួនជាផ្លូវការលើកដំបូងដោយដាក់ឈ្មោះថាដាណាភិនជាក់ស្ដែងមុននេះបន្តិចផេក Facebook ផ្លូវការរបស់ដាណាភិនបានបង្ហោះរូបភាពជាច្រើនសន្លឹកនិងភ្ជាប់សារមួយឃ្លាថា សូមឡាយមួយម៉ោងពូមីងបងប្អូនលោកយាយលោកតាទាំងអស់គ្នាព្រោះនេះជាផេកថ្មីរបស់ដាណាភិនសូមបញ្ជាក់ថាផេក Facebook របស់កូនស្រីអ្នកនាងត្រីដាណាបង្កើតកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ 2020 ចំថ្ងៃទទួល Lamborghini Urus មួយគ្រឿងមានតម្លៃ 500,000 ដុល្លារនេះ តែបើកត់ថ្ងៃនេះបានមួយថ្ងៃនៃការបង្កើតផេកនេះមានការគាំទ្ររហូតដល់ជាង 100,000 ឡាយ ឯណោះពិតជាលឿននឹកស្មានមិនដល់តែម្ដងចាមិនធម្មតានោះទេម្ដាយល្បីកូនក៏ល្បីដែរគ្រាន់តែបង្កើត Facebook ផេកមួយថ្ងៃមានអ្នកឡាយរហូតដល់ជាង 100,000 ឯណោះគឺជាចំនួនមួយដែលទទួលបានឡាយច្រើនហួសពីការស្មាន យើងឃើញថាសម្រាប់កូនស្រីរបស់អ្នកនាងត្រីដាណាមិនធម្មតានោះទេគឺស្រស់ស្អាតឯកម្ពស់របស់គេវិញយើងឃើញឈរបែបនេះមិនមែនទៀបនោះទេគឺ1ម៉ែត្រចិតឯណោះស័ក្តិសមឥតខ្ចោះជាមួយនឹង Lamborghini ពណ៌លឿងដែលអ្នកម្ដាយទើបនឹងទិញឲ្យនេះខ្លាំងមែនទែនចាហើយតេតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមីនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា